សួស្តីអ្នកគ្រប់គ្នាថ្ងៃនេះយើងនៅបានស្ដាប់រឿងមួយដែលមានចំណងជើងថានារីរត់ទឹកដោះនឹងថងរបស់នាង Welcome to my channel of fairy tales in English and Khmer language. Today we are going to listen to a story, The Milkmaid and Her Pails. There was a girl named Alice.Alice was a milkmaid in her village. One fine day, she was going to the market carrying her milk in a pail on her head. As she went along, she began calculating what she would do with the money she would get for the milk. I'll buy some fowls from the farmer, she thought, and they will lay eggs each morning, which I will sell to the peasant's wife. She thought, with the money that I get from the sale of these eggs, I'll buy myself a new braided frock and hat, and when I go to the market, one tall young man come up and speak to me. My friends,will be so jealous of me, but I don't care. I shall just look at them and toss my head like this. And she spoke that. As she spoke that, she tossed her head back and the pail fell off it, and all the milk was spilled. The moral of the story is, do not countyour chickens before they are hatched. Sure, we have to plan to do something, but make sure our plan is specific. It shouldn't be something that is out of order. Have a specific plan and try to go for it, and you will get it. Yeah, like this young girl, she thought a lot ofsings at the same time. At last, she got nothing because her milk was spilled. Okay, ngày nay chúng ta đang học chương một đây là chương bài học tiếp với sang lên ngày anh cứ nề rí rất tự là câu đang thông được bản riêng. Okay. Alo, mình chương sẽ làm một đoạn tiếp nữa. So mình đang học này, chươngសិក្សាទៅលើពាក្យដែលមាននៅក្នុងរឿងមួយនេះមកដែរពាក្យទី1គឺពាក្យថា milkmaid milkmaid m i l k m a i d milkmaid គឺអ្នករត់ទឹកដោះគោឬក៏អ្នកលក់ទឹកដោះគោហ្នឹងឯងណា calculateCalculate Calculate មានន័យថាទូទាត់ឬក៏បូកលេខឬក៏គិតលេខហ្នឹងឯង Calculate Foul F O W L Foul Foul មានន័យថាគឺសត្វបាក់សីម្យ៉ាងដែលគេចិញ្ចឹមយកសាច់ឬក៏យកពងហ្នឹងឯងបាទបាក់សីចិញ្ចឹមយកពងOkay. Peasant. P-A-R-S-O-N. Peasant. គឺអ្នកបួសអ្នកបួសនេះនឹងយើងសំដៅទៅលើសាសនាគ្រឹះជាសំខាន់ហ្នឹងឯងណាបាទ Frog. F-R-O-C-K. Frog. Frog គឺអាវម្ដាំមិនគឺអាវសម្រាប់មនុស្សស្រីបាទអាវហ្នឹងប្រភេទជាអាវដែលអាវជាប់ខោណាបាទដែលស្លៀកពាក់បាទគឺជាប់គ្នាតែម្ដងណាគេ frog jealous jealous j e a l o u s jealous jealous យើងប្រើភ្ជាប់ជាមួយនឹងពាក្យថា off jealous ដក clear off jealous off មានន័យថាច្រណែនគេ tossT O double S toss toss មានន័យថា
move quickly. Okay. មានថាញាក់បាទដូចជា toss your head ញាក់ក្បាលអីទៅណាបាទ Okay. Spilt. S-P-I-L-T. Spilt. Spilt មានន័យថាកំពប់ឬក្រពប់ដែលក្រពប់រួចហើយណាបាទគឺជាគុណនាមបាទឥឡូវយើងនឹងធ្វើការស្ដាប់រឿងនេះជាភាសាខ្មែរម្ដងមានក្មេងស្រីម្នាក់ដែលមានឈ្មោះថាអាលីអាលីគឺជាក្មេងស្រីដែលឬទឹកដោះគោបាទហើយយកទៅលក់នៅក្នុងភូមិរបស់នាងនៅថ្ងៃមួយដ៏សប្បាយរីករាយនឹងនាងកំពុងតែធ្វើដំណើរទៅកាន់ទីផ្សារដោយនាំយកនៅទឹកដោះគោរបស់នាងនៅក្នុងធុងដែលដាក់នៅលើក្បាលរបស់នាងនៅខណៈពេលដែលនាងកំពុងបានធ្វើដំណើរទៅតាមផ្លូវនោះនាងចាប់ដើមបោកលេខបាទគិតទូទាត់លេខគិតទូទាត់នៅប្រាក់ដែលនាងអាចនឹងរកបានណាជាមួយនឹងទឹកដោះគោនឹងឯងរកបានពីការលក់ទឹកដោះគោនឹងឯងនាងគិតបាទនាងគិតថាខ្ញុំនឹងទិញសត្វបាក់សៃចិញ្ចឹមសាច់យកផងមួយចំនួន2កសិករហើយសត្វទាំងអស់នោះវានឹងចេញផងជារៀងរាល់ព្រឹកហើយដែលផងនោះខ្ញុំនឹងយកទៅលក់ឲ្យប្រពន្ធរបស់អ្នកអូនេះបានគិតដូចនេះឯងជាមួយនឹងលុយនេះលុយដែលខ្ញុំបានមកពីការលក់សុទ្ធទាំងអស់នេះណាខ្ញុំនឹងទិញនៅអាវម៉ាដាំបាទដែលមានដាក់ឈ្មោះរបស់ខ្ញុំថ្មីមួយហើយនៅមួកមួយផងដែរហើយនៅពេលដែលខ្ញុំទៅកាន់ទីផ្សារនោះថាអីដែលថាប្រុសក្មេងនេះมันមកហើយរកនិយាយរកខ្ញុំនោះច្បាស់ជាពួកគេមកនិយាយរកខ្ញុំហើយមិត្តភក្តិរបស់ខ្ញុំនឹងមានការចំណាយខ្ញុំខ្លាំងមែនទែនក៏ប៉ុន្តែខ្ញុំមិនខ្វល់ទេខ្ញុំនឹងគ្រាន់តែក្រឡេកមើលពួកគេមួយភ្លែតហ្នឹងហើយងាកក្បាលមកវិញឲ្យលឿនដូចចេះខណៈពេលនាងបាននិយាយដូចនោះនាងក៏ងាកក្បាលរបស់នាងហ្នឹងមកក្រោយហើយធុងទឹកដោះគោនោះក៏បានធ្លាក់បាទចុះពីលើក្បាលនោះផងដែរហើយទឹកដោះគោទាំងអស់ហ្នឹងគឺកំពប់ទៅលើដីបាទនៅក្នុងរឿងនេះគឺមានតម្លៃអប់រំមួយសំខាន់ Do not count your chickens before they are hatched បាទយើងកោតថាមិនត្រូវគិតដូចចៅចាក់សមុកនោះឡើយបាទមានន័យថាយើងមិនត្រូវបាទមានន័យចំនេះថាយើងមិនត្រូវរាប់សត្វបន់របស់យើងមុនដែលសត្វបន់នោះគឺវាញាស់មកឡើយអូខេហើយយើងគិតអ្វីមួយយើងគិតដោយមានកូដឡៅច្បាស់លាស់ជាក់លាក់ឲ្យចំបាទឲ្យមានលក្ខណៈច្បាស់បាទដើម្បីយើងបុកសម្ដៅទៅលើកូដឡៅនោះដើម្បីងាយនឹងឆាប់បានក៏ប៉ុន្តែនៅពេលដែលយើងគិតទៅដល់រឿងវែងឆ្ងាយវែងអាឡ័យជ្រុលហួសពេកទៅនោះធ្វើឲ្យយើងបាត់បង់នៅប្រយោជន៍នៅពេលបច្ចុប្បន្ននេះមកកាន់តែបាត់បង់នៅប្រយោជន៍នៅពេលបច្ចុប្បន្ននេះមានន័យថាអ្វីដែលយើងសម័យទាំងបានបាននោះទាំងអស់គឺយើងនឹងបាត់បង់តាមនឹងដូចគ្នាផងដែរជាក់ស្ដែងដូចជាក្មេងស្រីម្នាក់នេះបាទនាងសម័យឃើញច្រើនមែនទែននឹកឃើញច្រើនមែនទែនទៅដល់អនាគតដ៏ល្អគួរឲ្យសប្បាយរីករាយរបស់នាងក៏ប៉ុន្តែការគិតនោះគឺគិតនៅក្នុងគណៈពេលដែលមិនសមស្របនៅក្នុងគណៈពេលដែលនេះកំពុងតែដើរហើយកំពុងតែទូលនៅថងទៅដោះគោមួយផងហើយនាងបែរជាគិតវែងឆ្ងាយហួសពេកក្នុងគណៈពេលដែលកំពុងតែប្រព្រឹត្តការងារពេលបច្ចុប្បន្ននេះចឹងវានាំឲ្យខាតបង់ប្រយោជន៍គឺកំពុងដោះគោអស់ចឹងហ៎បាទដូច្នេះ
យើងគិតតាមដំណាក់កាលបរងមួយជំហានបងមួយជំហានប៉ុណ្ណាយើងមានផែនការអនាគតក៏តែផែនការនោះគួរតែជាផែនការច្បាស់លាស់ហើយយើងដើរម្ដងមួយជំហានម្ដងមួយជំហានធ្វើអ្វីគឺធ្វើនោះឲ្យប្រកបយើងកុំឲ្យមានភាពរសេមរសាមអូខេកុំឲ្យមានចបោកច្បល់យើងដើរលក់ទៅដោះគោយើងច្បាស់ថាទៅតែលក់ឲ្យល្អយើងកុំអាលគិតទៅរឿងអីផ្សេងបាទវាអាចនឹងប៉ះពាល់មកដល់ខ្លួនឯងដូចជាអតិថិជនដើមហើយបាទឃើញសាប់ហើយណាអូខេអញ្ចឹងរឿងនេះយើងមានតម្លៃប៉ុណ្ណឹងសម្រាប់យើងគិតពិចារណាទាំងអស់គ្នាអូខេអឺបាទចឹងសូមជួយឡាយផងបើសិនជាចូលចិត្តហើយបើសិនជាមានកំណត់របស់អ្វីមួយសូមជួយខមមិនចូលក្នុងវីដេអូខ្ញុំបាទផងហើយអាចនឹង share ផងបើសិនជាយល់ឃើញថាចង់ចែករំលែកហើយបងប្អូនអាចនឹង subscribe បើសិនជាមិនទាន់បាន subscribe អូខេជួបគ្នាពេលក្រោយសុខសប្បាយអរគុណ